លៀងមួយមេហ្នឹងគឺថាក្រុងប៉ែប៉ែតគឺថាលេចខ្លាំងមែនតែនហ្មងមិនថាផ្ទះខ្ញុំផ្ទះគេទេឥឡូវនេះខ្ញុំឲ្យអ្នកទាំងអស់គ្នាទៅមើលទស្សនវិជ្ជានៅខាងដីថ្មីខ្ញុំម្ដងគឺថាខាងនោះលេចខ្លាំងមែនតែនហ្មងជាប្រវត្តិសាស្ត្រនៅខាងក្រុងប៉ែប៉ែតអ្នកទាំងអស់គ្នាដែលមានភ្លៀងឲ្យលេចដល់ថ្នាក់ហ្នឹងឥឡូវនេះខ្ញុំកំពុងតែធ្វើដំណើរទៅខាងដីថ្មីផ្ទះខ្ញុំអ្នកទាំងអស់គ្នាគាត់ទៅមើលមុខផ្ទះខ្ញុំអូយនិយាយមែនទឹកដូចទលេចឹងនិយាយមែនប៉ុន្តែខាងជំនាញផ្ទះខ្ញុំអត់សូវលេចទឹកម៉ាទេប៉ុន្តែជំនាញខាងនោះវិញគឺថាលេចលឹងចង់ពាក់កណ្ដាលជង្គង់ឲ្យអ្នកទាំងអស់គ្នាហើយវាជាប្រវត្តិសាស្ត្រឲ្យតែក្រុងប៉ែប៉ែតគឺថាលេចខ្លាំងមែនតែនហ្មងគាត់ទៅមើលទឹកអ្នកទាំងអស់គ្នាហូរខ្លាំងមែនតែនហ្មងជាពិសេសគឺសម្រាមនឹងហ្មងហើយអ៊ំពូមីងខ្លាំងម៉ូតូគាត់ខូចបដាវគឺថាអាណិតគាត់ខ្លាំងមែនតែនហ្មងបន្ទាប់ពីយើងបានមើលព័ត៌មានក្រុងប៉ែប៉ែតហើយយើងធ្វើការមកញ៉ាំជាមួយនឹងចាហួយសម្រក់រៀងដើម្បីមើលថៃរៀងយើងទាំងអស់គ្នាខ្ញុំនិយាយមែនរាល់ថ្ងៃនេះខ្ញុំគុំតែបានចាហួយនឹងទប់ស្កាត់រៀងរបស់ខ្ញុំឯងខំអីខ្ញុំក៏កំាប់ដូចគ្នាដែរព្រោះខ្ញុំជាមនុស្សម្នាក់ដែលចូលចិត្តញ៉ាំច្រើនខ្លាំងមែនតែនហើយចាហួយនេះផងដែរញ៉ាំទៅគឺអត់ប៉ះពាល់សុខភាពឯណាជាចាហួយប្រភេទចាហួយផ្លែឈើបងប្អូនទាំងអស់គ្នាកាន់តែញ៉ាំគឺកាន់តែស្រកកាន់តែញ៉ាំគឺបានរៀងសៃអេសអីដែលសំខាន់ណាចាហួយនេះគឺអត់ប្របាក់ញ៉ាំទេញ៉ាំទៅគឺស្រួលខ្លួនខ្លាំងមែនតែនហ្មងហើយបើនិយាយជាប្រភេទតែសម្រក់វិញញ៉ាំទៅគឺអត់ប៉ះពាល់សុខភាពទេអញ្ចឹងសម្រាប់បងណាដែលគាត់មានជំងឺទឹកនោមផ្អែមក៏គាត់អាចពិសាបានដែរបើនិយាយជាប្រភេទប្រអប់និងជាប្រភេទកញ្ចប់អត់ខុសគ្នាទេបងទាំងអស់គ្នាបងអាចញ៉ាំមួយណាក៏បានដែរអញ្ចឹងទិញញ៉ាំទាំងអស់គ្នាណា